بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. يرجع الحديث في بيروحك سببلا تطيت نحن كتابني. عن أبي هريرة رضي الله عنه أن رسول الله أن النبي صلى الله عليه وسلم قال: الرجل على دين خليله فلينظر أحدكم من يخالل. رواه أبو داود والترمذي. ຈັ່ງ ຢ່າງ ເມື່ອ ໃນ ຫະດີສ ນີ້ ຕາ ນະບີ ສັນລະລາຫູ ອະໄລຫິ ວະສະລາມ ບົງກອບ ປາ ເຈືອງ ឲ្យ ຖືເອົາ ໄວ້ ຄ້າ ອັບປີ ອະບີ ຮໍໄຣຣາຫ ຣະດິຍາລາຫູ ອັນ ຈິກາ ປັດນະຫ ນະບີ ສັນລະລາຫູ ອະໄລຫິ ວະສະລາມ ມີ ປະສາດ ຖ້າ ອໍຣາຈູລູ ອະລາ ດີນິ ຄະລີລິ ມະນຸດ ຄື ສະຖັດ ໃນ ເລື ສາສະໜາ ມິດພະ ຂອງ ຄົນ ຟັນ ຢັນຊູຣ ອະຫະດຸກຸມ ມັນ ຢູ່ຄໍລິລ ໂຈ ອາຍ ເກ នរណា ម្នាក់ ក្នុង ចំណោម ពួក នេះ ចូល ឲ្យ គាត់ មើល ចោះ តើ នរណា ដែល ជា នេះ គាត់ គួរ តែ យក ធ្វើ ជា មិត្ត ជិត ស្និទ្ធ នោះ នេះ នាប៊ី សល្លល្លោហ៊ អាលៃហ៊ី បង្កប់ ប្រាប់ យ៉ាង ដូច នេះ អញ្ចឹង មនុស្ស គឺ គិច មិន ផុត ពី ការ ប្រស្រ័យ តាក់ទង គ្នា នោះ ទេ ពី ការ សេព គប់ គ្នា នោះ ទេ តែ មុន នឹង យើង សេព គប់ នរណា ម្នាក់ នោះ គឺ យើង ក៏ បី គួរ តែ មើល តា អ្នក ដែល យើង ត្រូវ សេព គប់ ជាមួយ នោះ មនុស្ស ប្រភេទ ណា មនុស្ស ល្អ ឬ ក៏ មនុស្ស មិន ល្អ ប្រសិន បើ មនុស្ស ល្អ អាលហាំឌូលឡាហ យើង សេព គប់ ទៅ ណា យើង យក ជា មិត្តភក្តិ ទៅ តែ បើ មនុស្ស មិន ល្អ ទេ យើង ត្រូវ តែ ជៀស វាង ពី ព្រោះ ពួក នាប៊ី ប្រាប់ កន្លែង នេះ ណា អរ-រ៉ាជូលុ អាឡា ឌីនិ ខលីលិ មនុស្ស គឺ ស្ថិត នៅ លើ សាសនា មិត្តភក្តិ របស់ ខ្លួន ចង់ និយាយ ថា មិត្ត របស់ ខ្លួន ដែល ខ្លួន ស្រឡាញ់ ហ្នឹង ណា ធ្វើ តាម គាត់ ទាំង ចរិត រកបៀ ទាំង មារយាទ ទាំង កាយ វិការ ទាំង ពាក្យ សម្ដី សម្ដៅ ទាំង អ្វី ផ្សេងៗ ពួក គាត់ ស្រឡាញ់ មិត្ត របស់ គាត់ ណា អញ្ចឹង គាត់ ធ្វើ ឲ្យ ដូច ជា មិត្តភក្តិ របស់ គាត់ ហ្នឹង ដែរ អញ្ចឹង នាប៊ី សល្លល្លោហ៊ អាឌីសាន ប្រាប់ ឲ្យ ត ទៅ ទៀត فَلْيَنْظُرْ أَحَدُكُمْ مَنْ يُخَالِلْ ឲ្យ យើង មើល ណា ដែល យើង គួរ តែ នឹង យក ធ្វើ ជា មិត្ត អញ្ចឹង មិត្ត ល្អ នេះ មិន ងាយ នឹង រក ទេ ណា មិន មែន មនុស្ស ទាំង 10 ល្អ ទាំង 10 ទេ មនុស្ស 100 នាក់ ល្អ ទាំង 100 នាក់ នោះ ទេ មិន ទេ ណា វា មាន អ្នក ខ្លះ ល្អ អ្នក ខ្លះ មិន ល្អ អ្នក ខ្លះ អាក្រក់ អ្នក ខ្លះ បែប ផ្សេង អញ្ចឹង ទៅ អញ្ចឹង អ្នក ដែល យើង គួរ តែ យក ធ្វើ ជា មិត្ត នោះ គឺ អ្នក ដែល មាន អត្តចរិត ល្អ អ្នក ដែល សុភាព រាបសារ អ្នក ដែល ចេះ ដឹង អ្នក ដែល ចូល ចិត្ត ធ្វើ ប្រការ ល្អ ល្អ តក្វល់ ទៅ ចំពោះ អល់ឡោះ Subhanahu wa ta'ala ធ្វើ អាម៉ាល អ៊ីបាដត អ្នក នឹង ហើយ យើង ត្រូវ តែ យក គាត់ ធ្វើ ជា មិត្តភក្តិ ណា យើង ត្រូវ តែ សេព គប់ ជាមួយ គាត់ គឺ បាន ចំណេញ ណា ចំណេញ អី ដោយ សារ តែ គាត់ មិន នាំ យើង ទៅ រក ប្រការ អាក្រក់ ទេ ដោយ សារ គាត់ ជា មនុស្ស ល្អ ណា គាត់ ជា អ្នក ធ្វើ អាម៉ាល អ៊ីបាដត ទៅ ចំពោះ អល់ឡោះ គាត់ ជា អ្នក មាន អត្តចរិត ល្អ ល្អ មាន សីលធម៌ ល្អ មាន គុណធម៌ អញ្ចឹង គាត់ មិន នាំ យើង ទៅ រក ប្រការ អបាយ មុខ នោះ ទេ តែ បើ យើង សេព គប់ មិត្ត មិន ល្អ ទេ នោះ ណា យើង ប្រហែល ជា នឹង ដូច គាត់ អញ្ចឹង ប្រសិន បើ សេព គប់ អ្នក ធរ ណា អ្នក ផឹក យើង អាច នឹង ផឹក ដូច គាត់ ដែរ ឯ បើ យើង សេព គប់ អ្នក លេង ល្បែង ស៊ី សង ចិត្ត ស្និទ្ធ ជាមួយ គាត់ អាច ថ្ងៃ ក្រោយ យើង នឹង លេង ល្បែង ស៊ី សង ជាមួយ គាត់ ឬ ក៏ ដូច គាត់ អញ្ចឹង ដែរ
អាថ្ងៃនេះឥឡូវនេះយើងមិនតន់លេងតែថ្ងៃក្រោយគាត់នឹងទាញយើងគាត់នឹងនាំយើងទៅរកប្រការនោះដោយសារតែគាត់ចូលចិត្តប្រការហ្នឹងអញ្ចឹងយើងសេពគប់មួយគាត់គាត់ប្រមូលយើងទៅរកប្រការហ្នឹងប្រការអាក្រក់ហ្នឹងប្រការផ្សេងផ្សេងទៀតដែលជាប្រការអាក្រក់ណាយើងសេពគប់គាត់នឹងអស់ទៅរកប្រការហ្នឹងឯងអញ្ចឹងបាននាវីសលឡោះសំប្រាប់ចុងហ្នេះណាឲ្យយើងស្វែងរកណាអ្នកណាដែលយើងកប់អីគួរតែសេពគប់ជាមួយមិត្តល្អដូចលន់និយាយមិនអញ្ចឹងណាមិនងាយរកទេបើបានមិត្តល្អហើយគួរតែយើងរក្សាមិត្តភាពរបស់យើងជាមួយគាត់ឲ្យបានល្អដោយសារគាត់ដឹកនាំយើងទៅរកប្រការល្អល្អដោយសារអត្តចរិតរបស់គាត់យើងធ្វើតាមអត្តចរិតល្អហើយអញ្ចឹងបាននាវីសស្រាំប្រាប់យើងឲ្យយើងស្វែងរកមិត្តអ្នកណាដែលយើងកប់បីគួរតែធ្វើយកធ្វើជាមិត្តពិសេសនៅពេលបច្ចុប្បន្ននេះអ្នកខ្លះគាត់សេពគប់មនុស្សគ្រប់ស្រទាប់វណ្ណៈទាំងអស់មិនថាអ្នកនឹងអ្នកល្អឬក៏មិនល្អទេគាត់សេពគប់ទាំងអស់អញ្ចឹងបើសេពគប់ប៉ះមនុស្សមិនល្អទេណាប្រហែលជាគាត់ដែលអ្នកសេពគប់ជាមួយនឹងមិនល្អដែរទោះបីជាគាត់ល្អយ៉ាងណាក៏ដោយសេពជាមួយអ្នកមិនល្អវាមិនល្អវាទៅជាមួយគ្នាហ្នឹងឯងណាអញ្ចឹងយើងគប់បីគួរតែមើលណាជាពិសេសប្អូននៅតូចតូចនៅបែរវិញជំទង់ដែលគាត់ចូលចិត្តសប្បាយចូលចិត្តមានមិត្តភក្តិច្រើនឯណានឹងសូមឲ្យគាត់មើលអ្នកណាដែលគាត់គួរសេពគប់គួរសេពគប់ចិត្តស្និទ្ធហើយនឹងណាដែលគាត់រាប់អានតាហៅថាបានតារាប់អានតែប៉ុណ្្នឹងហើយតែប៉ុណ្្នឹងបានហើយអញ្ចឹងយើងសេពគប់អ្នកណាដែលល្អអានឹងវាចំណេញដូចនាវីប្រាប់ទៅហតិមុននោះណាហតិមុនដែលលិនធ្លាប់លើកឡើងមើលថាលូអលជាលីស៊ីសូលេវាជាលីស៊ីសូកាហាមីលលមីស្គីវណាហ្វីខុលគីរហ្វាហាមីលលមីស្គីអ៊ីម៉ាអៃយូហ៊ាឌីយ៉ាកាវអ៊ីម៉ាអានតាបតាអ៊ីមិនហូវអ៊ីម៉ាអានតាជីដមីនហូរីហានونافخ الكير اما ان تجد واما نافخ ونافخ الكير اما اي يحرق ثيابك واما ان تجد منه ريحا منتنه នេះ نبي សាមធ្វើការប្រៀបធៀបរួចទៅហើយដែលយើងបានរៀននៅក្នុងហាទីមុនហាទីនេះ نبي ប្រាប់ឲ្យយើងស្វែងរកណាយ៉ាងហ្នឹងអញ្ចឹងយើងគិតមើលទៅអ្នកណាដែលយើងកប់បីគួរតែសេពគប់ជាមួយហើយបើបានបាត់ល្អហើយដូចលាននិយាយមិញចឹងណាយើងរក្សាមិត្តភាពនឹងឲ្យបានល្អណាហ្នឹងគឺអ្វីដែលវាមានប្រយោជន៍មកដល់យើងវិញនៅពេលក្រោយអហាវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ